ប្រាប់តតគ្នាផងអ្នកដែលចង់ទៅលេងឬក៏ដំណើរកម្សាន្តទៅខេត្តកោះកុងនេះគឺជាទិដ្ឋភាពផ្លូវ48ឆ្ពោះទៅខេត្តកោះកុងឥឡូវនេះដែរយើងកាត់មកដល់គឺផ្សារដងតុងនេះគឺនិយាយឲ្យប្រែឈើអ្នកកោះអ្នកទាំងអស់គ្នាទៅខេត្តកោះកុងឃើញហើយគឺឃើញមុនគេគឺនិយាយឲ្យប្រែឈើនៅជិតផ្សារដងតុងយើងនឹងឯងហើយថ្ងៃនេះដែរយើងនាំអ្នកទាំងអស់គ្នាទៅដំណើរកម្សាន្តមួយគឺនៅឆ្នេរបាក់ខ្លងអូខេឥឡូវយើងមើលទិដ្ឋភាពនៃតាមដងផ្លូវនៃខេត្តកោះកុងឥឡូវនេះយើងបានមកដល់រង្វង់មូលខ្ញុំស្រឡាញ់កោះកុងហើយអូខេនេះគឺជាទិដ្ឋភាពឡើងទៅស្ពានបាក់ខ្លងហើយយើងកំពុងតែស្ថិតនៅលើផ្លូវដើម្បីយើងឆ្ពោះទៅបាក់ខ្លងអូខេហើយនេះគឺស្ពានកោះកុងអ្នកទាំងអស់គ្នាហើយនេះទិដ្ឋភាពនៅលើស្ពានខេត្តកោះកុងយើងជិះដំណើរទៅត្រង់អានឹងយើងអាចទៅព្រំដែនបានហើយឥឡូវនេះយើងបានមកដល់ព្រះអង្គមួយដែលផាជ័យវរម៉ាន់ទី7បាទអ្នកនរគ្នាឥឡូវនេះដែរយើងកាត់បានមកដល់នៅដល់ឆ្នេរបាក់ខ្លងហើយគឺក្មួយមួយខ្ញុំចេញពីគូតឡានដើម្បីទៅលេងទឹកហើយក្មួយមួយខ្ញុំឲ្យទៅបានលេងទឹកសុបាយបាយមែនតែនហើយទិដ្ឋភាពនេះគឺស្រស់ស្អាតមែនតែនហើយយើងអាចតែបោះតង់ក៏ដូចជាយកហូបយកអីមកញ៉ាំនៅនឹងបានចឹងណាដូចជាមកកញ្ចក់ដូចជា30000ខ្លះទៅ20000ចឹងដែរតាមការគួរនិយាយទៅឲ្យគាត់ទៅព្រោះគាត់បោះសម្អាតអីស្អាតបាតចឹងណាហើយយើងលេងទឹកលេងអីហើយក៏មានកន្លែងឲ្យយើងមុជទឹកមុជអីដែរចឹងហើយទស្សនវិបនេះគឺស្អាតមែនតើឆ្នេរហើយនៅក្រោយឆ្នេរហ្នឹងគឺមានភ្នំអង្គលខនថតអូនខ្ញុំដើរកាត់អីដែរហើយទិដ្ឋភាពនេះគឺយើងបង្ហោះដ្រូនយើងថតចេញពីកញ្ចក់យើងនេះដែរគឺប្រៃឈើគឺពណ៌ខៀវឡើងស្រងាត់មែនទែនគិតគួរឲ្យគយគន់ងាយឡើងដាក់មយូរអីចឹងណាដាក់មយូរជាក់ជាក់ហើយទិដ្ឋភាពនេះវ៉ាវថយទៅពីឆ្ងាយយើងអាចមើលទៅវែងនោះក៏ឃើញថែតកោះកុងដែរព្រោះយើងជិះមកដូចអ្នកទាំងគ្នាតាមដានវីដេអូក្បាលដំបូងចឹងគឺយើងចេញពីខេត្តមកដល់ខាងបាក់ខ្លងនេះប្រហែលជាតុង5 10នាទីទៅ20នាទីដែរអញ្ចឹងហើយយើងមើលទិដ្ឋភាពពីលើដ្រូនខ្ញុំអាចផុសដ្រូនឲ្យមើលទិដ្ឋភាពហើយទឹកឡើងខៀវស្ងាត់ដែលយើងអាចមកលេងឬក៏អាចអង្គុយលេងអង្គុយជាជាហើយក៏មកអាចថតរូបថតអីលេងអញ្ចឹងឆ្លងឆ្នាំនេះបើអ្នកទាំងអស់គ្នាចង់ទៅគយគុណឬខាងឆ្នេរសមុទ្រអីចឹងអាចមកខេត្តកោះកុងផ្លូវស្រួលដូចដែរខ្ញុំនិយាយក្បាលវីដេអូអញ្ចឹងគឺប្រហែលជា 60-70% អាចមកបានព្រោះខ្ញុំជីឡានព្រុសនេះតែខ្ញុំអាចមកបានអញ្ចឹងអ្នកនរគ្នាកុំបារម្ភកុំភ័យព្រួយអីព្រោះផ្លូវយើងចាប់ផ្ដើមអភិវឌ្ឍដោយសារតែមេឃឥឡូវរាំងអញ្ចឹងគាត់មានពេលធ្វើច្រើនអូខេហើយនេះទិដ្ឋភាពហើយខ្សែនេះអានេះអាចជាខ្សែបកាឬក៏ឆ្នេរអញ្ចឹងណានិយាយទៅមើលពីលើយើងមើលទៅអ្វីដែលខ្ញុំគិតវាស្អាតមែនតើហើយនេះគឺខ្ញុំចែមកឃើញនៅក្រោយនោះគឺខេត្តកោះកុងហ្មងបាត់ជាសស្អាតហើយឥឡូវនេះក្មួយខ្ញុំចូលលេងនៅក្បាច់ស្អីគេនេះគេទៅដឹងចេះពីណាមកនេះមើលអ្នកនរគ្នាមើលតែអត់ដឹងតែក្បាច់អីគេទេគេលេងទឹកនេះគេលេងនឹងរបៀបមិនទេបាទអូខេឥឡូវយើងមើលទស្សនភាពនៅនឹងទាំងអស់គ្នាបាទអរគុណអ្នកទាំងអស់គ្នារកការតាមដានទស្សនាវីដេអូមួយនេះ complete like subscribe YouTube channel និងទទួលបានវីដេអូថ្មីៗវីដេអូផ្សេងៗពី The Life Vlog អូខេជួបគ្នាឆាប់ៗវីដេអូថ្មីអូខេ see you next video អូខេ bye bye